ជម្រាបសួរបងប្អូនតាមនីតិរឿងឲ្យបងប្អូនស្ដាប់មួយរឿងទៀតហើយរឿងនេះនិយាយពីបរិោះកំសត់ម្នាក់គាត់រស់នៅស្រុកស្រែចំការហើយតាំងពីសម័យដែលសัตว์ដូនតីទៀតស្ទើរតានិយាយបានក្នុងពេលហ្នឹងគាត់ទៅស្រែហើយគោប្រទេសរបស់បឹងមួយដែលរិញស្ងួតហូតហែងអស់ហើយសល់ក្ពើមួយក្បាលតូចសឹងតែដាច់ខ្យល់ស្លាប់ដូចតែអត់មានចំណៃអត់មានទឹកសម្រាប់រស់នៅជ្រឹងគាត់ឃើញក្ពើហ្នឹងហើយគាត់អាច ក្កើើនឹងមែនតេនគាត់ក៏សម្រេចចិត្តជ្រើសរើសយកក្កើើនេះយកមកចិញ្ចឹមនៅពេលដែលចិញ្ចឹមបានពី២ឆ្នាំក្រោយមកក្កើើនឹងក៏ធំពេញរូបពេញរាងហើយពេលមួយគាត់ក៏ទៅស្រែហើយរើសបានសัตว์អឺឆ្កែមកក្បាលទៀតយកមកចិញ្ចឹមទៀតពេលដែលចិញ្ចឹមសัตว์ទាំងពីរនឹងគាត់ស្រឡាញ់ទុកដូចកូនគាត់ជាងដូចសារគាត់នៅម្នាក់ឯងហើយគាត់ស្រឡាញ់ទាំងសัตว์ក្កើើទាំងសัตว์ឆ្កែគឺស្រឡាញ់ស្មើស្មើគ្នា ប៉ុន្តែដោយសារតែមួយជាសត្វក្រពើមួយជាសត្វឆ្កែអញ្ចឹងអាចថាភាពស្និទ្ធស្នាលគឺវាខុសគ្នាបន្តិចពេលដែលគាត់សាសបាយពេលដែលគាត់អីចឹងគាត់តែងតែសាសបាយជុំគ្នាជាមួយសត្វឆ្កែអញ្ចឹងទៅបន្ទាប់មកយកសាច់យកអីយកសាច់មាន់សាច់អីដែលមាននឹងឲ្យទៅក្រពើទៅប៉ុន្តែក្រពើក៏មិនអាចមកស្និទ្ធស្នាលដូចសត្វឆ្កែដែរការធ្វើបែបហ្នឹងទៅធ្វើសត្វក្រពើហ្នឹងគឺមានអារម្មណ៍ចំណែន ចំណែកជាមួយនឹងសັດឆ្កែកាលពីដើមពេលដែលมันមានឆ្កែអាចថាមានតែខ្លួនឯងហើយស៊ីបបូរគ្រប់គ្រាន់ហើយខ្លួនឯងមិនសូវមានអារម្មណ៍ថាខ្វះភីបកក់កដៅខ្វះភីបស្និទ្ធស្នាលអីទេប៉ុន្តែនៅពេលដែលមានឆ្កែខ្លួនឯងចាប់ដើមមានអារម្មណ៍ថាដូចចាញ់ប្រៀបឆ្កែឆ្កែមកក្រោចតែទទួលបានការស្រឡាញ់ពីមច្ឆាជាងអីចឹងទៅថ្ងៃមួយពេលដែលមច្ឆានឹងគាត់ដល់នៅ ក៏នៅគាត់ទៅឆ្ងាយ4 5ថ្ងៃពេលគាត់ត្រូវទៅឆ្ងាយ4 5ថ្ងៃអញ្ចឹងគាត់ក៏ផ្ដាយផ្ដាំទាំងឆ្កែទាំងក្ពើថាឲ្យជួយមើលផ្ទះផងហើយបើចេះឆ្ល lãi គ្នាកុំជ្រោះគ្នាអញ្ចឹងណាហើយក៏គាត់ចាក់ឈិនទៅដល់ពេលចាក់ឈិនទៅទៅក្ពើនោះគាត់រេង clean ក្ពើវារេង clean ហើយកុំមើលទៅឃើញឆ្កែដូចតំណងជាមហូបរបស់ខ្លួនហើយតាមពិតបើទោះជាគាត់អត់ ម no ួយថ្ងៃពីរថ្ងៃទៀតក៏គាត់គ្មានបញ្ហាដែរក៏បើនេះដែរប៉ុន្តែដោយសារអាចិតចំណែនលោបលន់មួយទៀតអញ្ចឹងគាត់ថាបើសិនជាសំឡាប់ឆ្កែរួចអញ្ចឹងគាត់ទៅក្រៅអាហារអីបូរិភពហ្នឹងគឺពគាត់ជិបបបបោពោពេះហើយលេងខ្វាយខ្វល់រឿងខ្វះមហូបខ្វះអាហារទៀតហើយមួយទៀតម្ចាស់ក៏ស្លាញ់ខ្លួនឯងខ្លាំងជាងគេដែរព្រោះមានតែខ្លួនឯងមួយអញ្ចឹងឯងថាម្ចាស់ស្លាញ់ជាងចឹងពេលហ្នឹងក៏សម្រេចចិត្តថាសំឡាប់ឆ្កែហ្មងពេលដល់ឆ្កែកំពុងដើិច ក្រពើនឹងក៏លោបស៊ីទៅដល់ពេលម្ចាស់ទៅឡប់មកវិញសួររោគឆ្កែក្រពើថាអត់ឃើញទេហើយពេលដែលម្ចាស់សើបចុះសើបឡើងរោមមួយចូលរោមមួយឡើងទៅក៏ដឹងថាឲ្យក្រពើជាអ្នកប្រព្រឹត្តក្រពើជាអ្នកស៊ីពេលនោះម្ចាស់ខឹងមែនទែនទាញដំបងមកដាក់មកដំបងភ ूस ហើយក៏ស្ដីបន្ទោសថាឲ្យមិនបានធ្វើអញ្ចឹងមិនបានអឺសម្លាប់ឆ្កែអញ្ចឹងមិនគួរណាក្រពើធ្វើអញ្ចឹងក្រពើងຶតក្នុងចិត្តខឹងនឹងម្ចាស់មែនទែន ហើយខឹងរហូតដល់ថ្នាក់បងចង់សម្លាប់ម្ចាស់អឺថ្ងៃមួយឱកាសល្អមកដល់ពេលដែលម្ចាស់កំពុងដេកកើបើនឹងក៏សម្រេចចិត្តលេបទៅបាក់ម្ចាស់នឹងទៅមូលទៅហើយក្រោយមកដោយសារតែខ្លួនឯងមិនធ្លាប់អឺរោគចំណីរោគអីដោយខ្លួនឯងអញ្ចឹងយូរយូរទៅអត់វិញម្ចាស់ទៅក៏ដាច់ពោះងាប់បាត់ទៅឬនឹងទៅឡប់មកវិញមកវិញអឺដោយសឹងខែបបានហៅថាទាំងម្ចាស់ ទាំងក្កើទាំងសัตว์ឆ្កែសិត្តបត្តិបងជីវិតហើយចាប់តាំងពីពេលនឹងទៅក្កើក៏លែងមានដែរផុតពូជក្កើទៅចេះនិយាយឆ្កែក៏ផុតពូជឆ្កែទៅចេះនិយាយដែរក្នុងរឿងហ្នឹងបើតែបងប្អូនអឺពេលដែលយើងស្ដាប់ទៅរឿងហ្នឹងគឺគេអប់រំយើងថាធ្វើជាមនុស្សមិនត្រូវដោះសារតែកំហឹងមួយពេលធ្វើឲ្យបាត់បង់មនុស្សស្ការទទួលដល់សំឡាប់ម្ចាស់ខ្លួនឯងចោលទេ ឬក៏មួយយ៉ាងទៀតគឺថាដូចយើងជំនាំនិយាយថាក្ពើរមើគុណពេលណាមួយពេលដែលក្ពើនឹងចាប់ដើមអឺក្លៀនចាប់ដើមត្រូវការមហូបអាហារពេលណាមួយម្ចាស់នឹងគឺនឹងត្រូវបានក្ពើនឹងស៊ីហើយនឹងជាចរិតពិតរបស់សត្វក្ពើបងបួន មិនបន្តតែនៅក្នុងរឿងទេនៅក្រៅរឿងសពថ្ងៃក៏យើងអាចសង្កេតឃើញដែរថាតិចតិចមានម្ចាស់ផ្លត់ជើងលរអលដួលឆ្លាក់ចុះក្នុងអាងក្ពើហើយក្ពើស៊ីបាត់ទៅប៉ុន្តែបើយើងប្រៀបធៀបមកវិញក៏យើងប្រៀបធៀបទៅនឹងមនុស្សមនុស្សមួយចំនួនមានអត្តច្រឹកជាមនុស្សល្មើគុណជាមកមនុស្សមួយចំនួនគឺអមតាំងតែធ្វើឲ្យអ្នកដែលធ្លាប់ជួយខ្លួនឯងនឹងគាត់បែទៅជាខកចិត្តដោយសัตว์ក្ពើនឹងជាងអ្នកដែលធ្លាប់ជួយគាត់កសិករម្នាក់នឹង គាត់ខំជួយទំនុកបំរុងចំធំលូតលាស់คล้ายទៅជាសត្វកាពើដែលពេញលិញពេញរូបពេញរាងហ្នឹងតែចុងក្រោយគាត់បែរជាស្លាប់ដោយសារតសត្វកាពើដែលខ្លួនស្រឡាញ់ចំនឹងទៅវិញមនុស្សខ្លះគឺមានអត្តចរិតបែបហ្នឹងបងប្អូនមនុស្សខ្លះមានចរិតជាសត្វកាពើជាហ្មងពេលខ្លះគេខំជួយខំទំនុកបំរុងផ្ដល់កន្លែងស្នាក់នៅផ្ដល់ការអប់រំផ្ដល់អីហ្នឹងទៅប៉ុន្តែនៅពេលក្រោយបែរជាបកវិញបหาស្អប់ ហើយដូចសัตว์កំពើមួយនឹងអញ្ចឹងទីបំផុតទៅគាត់ស្អប់ម្ចាស់ដោយសារតែការចំណែនដោយសារតែម្ចាស់ផលិតសัตว์ឆ្កែជាងខ្លួនហើយមួយទៀតដែលគាត់សម្រេចចិត្តសំឡាប់ម្ចាស់តែម្ដងគឺដោយសារតែម្ចាស់នឹងវាយខ្លួនឯងតាមមាត់ដំបងគាត់អញ្ចឹងពេលហ្នឹងគឺកំហឹងរបស់គាត់បានន័យថាដោយពាក្យចាស់ចំណាំពោលថាគុណមួយសំពៅទោះមួយជូលទៅរលីងខ្ទេច ចឹងដូចគ្នាមនុស្សខ្លះគឺចរិតកពើជំងគេជួយរាប់លៀនដងប៉ុន្តែពេលមួយគ្រាន់តែគេអត់បានជួយម្ដងឬក៏ខកខានមិនបានធ្វើរឿណាមួយដែលគាត់ចង់បានហ្នឹងគឺគាត់ខឹងហ្មងគាត់ស្អប់ហ្មងគុំគួនលហូនហ្មងខ្ញុំធ្លាប់ជួបជាបတ်ពិសោធន៍ខ្លួនឯងផ្ទាល់កាលពីខ្ញុំចាប់ដើមមជ្ឈមណ្ឌលតំបូងកាលនោះប្រហែលជាខ្ទង់ឆ្នាំ2018 19 ពេលគេខ្ញុំចាប់ដើមចឹមមានមិត្តភ័ក្ដិស្គាល់គ្នាតែមិនសូវជិតស្និទ្ធស្នាលទេគាត់ចង់ចាប់ដើមចឹមដែរពេលគេគាត់ចង់ចាប់ដើមចឹមខ្ញុំក៏និយាយថាបើចង់ចាប់ដើមចឹមអញ្ចឹងយកទៅចឹមសាកសិនទៅចឹម4 5សាកសិនទៅចាំដល់ពេលចេះចឹម4 5នឹងស្ទាត់ហើយចាំយូរចាំទិញច្រានຢູ່ទៅចឹមពេលហ្នឹងខ្ញុំក៏ឲ្យមន់4 5ក្បាលຢູ່ទៅចឹមទៅហើយគាត់ចឹមទៅក៏រស់បានទាំងអស់ ឲ្យបានលក់បានកាប់បានអីទៅប៉ុនទានអីចឹងទៅបន្ទាប់មកគាត់ក៏សម្រេចចិត្តទិញមន់ពីញុំហើយពេលដែលទិញមន់ពីញុំហ្នឹងបងប្អូនញុំកាលនោះលក់ឧទាហរណ៍ថាគុណមន់ញាស់បានមួយអាទិត្យអញ្ចឹង3000ទៀតទៅពីអាទិត្យអីចឹងញុំលក់4005អីចឹងទៅដល់ពេលគាត់មកទិញគឺគាត់ទិញយកគុណមន់ញុំដែលមានអាយុពីអាទិត្យពីអាទិត្យញុំត្រូវលក់4005កាលនោះ អត់ទៅពេលហើយខ្ញុំក៏លក់4005ហ្នឹងទៅហើយគាត់ក៏យក100ក្បាលទៅស្랍ទៅពេលក្រោយមកទៀតឬគាត់និយាយថាខ្ញុំនឹងលក់ថ្លៃមិនបានលក់ថ្លៃម្លេះលក់ថ្លៃជាងគេជាងឯងអើគេផ្សេងគេទិញទៅទិញតា4000គត់ហើយបងប្អូនអង្ការនោះមូលហេតុដែលខ្ញុំលក់ឲ្យគាត់រៀងលើតម្លៃគេហ្នឹងអើវា គូនមន់២អាទិត្យប៉ុន្តែវាមិន២អាទិត្យគត់ទេបងប្អូនខ្ញុំរាប់ថា២អាទិត្យប៉ុន្តែគូនមន់ហ្នឹងអាចថា២អាទិត្យលើស៤5ថ្ងៃ3 4ថ្ងៃទៀតហើយមួយទៀតគូនមន់ដែលខ្ញុំលក់ឲ្យគាត់ហ្នឹងគឺខ្ញុំជ្រើសនឹងអស់ហ្មងអាណាធុំធុំជាងគេគឺខ្ញុំជ្រើសឲ្យគាត់យកទៅចិញ្ចឹមហ្មងតែចំពោះអ្នកដែលគាត់ទិញទៅតម្លៃធូថ្លៃហ្នឹងទីមួយដោយសារតែគូនមន់ហ្នឹងវាស្ទើរ២អាទិត្យហើយទីពីរគឺដោយសារតែខ្ញុំមិនបានជ្រើសទេបើអ្នកគាត់ម៉ៅអ៊ូរាប់ទៅទាំងអស់ ហើយគាត់ចាប់ដើមច្នៃខឹងហ្មងខឹងមិនបនគ្នាឯងសោះមិនបនលក់ថ្លៃលក់អីជាងគេគាត់ចាប់ដើមអឺព្រីងផ្ដាច់ដំណាក់ដំណងមកញុំតិចបន្តែក្រឡមកទៀតគាត់ក៏ជួបបញ្ហាមួយទៀតគឺមន់ឈឺមន់អាយុប្រហែលជាចូលមួយខែជាងចាប់ដើមឈឺចាប់ដើមសកករួយកអឈឺទៅអឹមពេលដែរគាត់ប្រាប់ញុំញុំថាត្រូវធ្វើអញ្ចេះធ្វើធ្វើអញ្ចេះគាត់អត់ព្រមធ្វើតាមទេហើយគាត់ ᱡ ូតគាត់ទៅចិញ្ខឹមគាត់ថាឲ្យញោមលក់មន់ឈឺឲ្យឲ្យមន់នឹងឈឺមន់នឹងមិនល្អសុខភាពមិនល្អឲ្យលក់ក្នុងតម្លាយថ្លៃទៀតអញ្ចឹងគាត់ខឹងញោមគាត់ស្អបញោមឲ្យគាត់ផ្ដាច់ទម្លាក់ទំនោរតាមពីពេលនេះទៅបងប្អូនទៅឡប់មកវិញបានន័យថាមនុស្សបែបហ្នឹងប្រៀបដូចជាមនុស្សកពើជាងបងប្អូនពេលខ្លះ យើងខំធ្វើរឿងល្អឧទាហរណ៍ដូចខ្ញុំឲ្យមွាន់ទៅដុំ4 5ក្បាលហ្នឹងបងប្អូន4 5ក្បាលបើយើងគិតមើលទៅបើយើងទុកដល់ធំទៅឃើញមិនហៃ10ម៉ឺនជាង20ម៉ឺននេះយើងទៅកាលហ្នឹងសេរីមွាន់ថ្លៃ1កន្លោ17ដល់19នេះហើយយើងឲ្យទៅហ្នឹងអត់មានបានគិតលុយគិតកាក់អីទេអាហ្នឹងយើងថាបើបើមនុស្សដែលគេចេះឆ្លន់ឆ្លាញហ្នឹងហើយគឺគេដឹងដូចសារថាលឹង4ក៏ឲ្យមកអត់មានយល់លុយយល់កាក់ទេ ចឹងលឹកនេះគាត់ឲ្យមកតម្លៃពេនហ្នឹងក៏វាមិនអីដែរមួយទៀតគាត់អាចបានកឹតគ្រប់ជ្រុងជ្រោយទេមុននឹងខឹងមុននឹងអឺវាបហាយើងនិយាយអក្រក់ពីយើងប្រាប់នៅដើតយីចឹងណាក៏អាចបានគិតថាហ៎ដូចថាគាត់លក់ថ្លៃជាងបន្តិចដូចថាយើងទីមួយយើងជ្រើសលងអស់ហើយធំធំអាធំធំជាងគេនឹងធ្លោះធ្លោះជាងគេនឹងជ្រើសអស់ហើយទី2វាមិនពីអតីតកតវាលឹះហ៎ ពីអតិត3 4ថ្ងៃអីចឹងទៅហើយម្នាក់ទៀតនោះគាត់មិនមិនមិនតានបានពីអតិតទេគាត់មកអតិតជាងតិចតួចមិនវាខុសអាយុគ្នា3 4ថ្ងៃទុំហុំរូបរាងក៏វាខុសគ្នាទុំហុំតាមនឹងដែរបណ្ដាគាត់អាចចេះឆ្លងឆ្លងថ្លែងទេគាត់ធ្វើអីគឺអាស្រ័យទៅលើចិត្តតែជាសັດក្រពើរបស់គាត់ពេលយើងយកក្រោសស្ដាប់ចឹងហើយបានជានៅក្នុងអតិតកាល នៅពេលដែលគ្រូណាប្រៀនសិស្សគាត់តែងតម្លិះមួយស្នៀតទុកពូគាត់បងការទុកខ្លាចសัตว์ដែលខ្លាចមនុស្សមានចរិតជាសត្វកើបហ្នឹងឯងគាត់ឧទាហរណ៍គាត់ជេះ10ជឹងគាត់ប្រៀនទៅ9ទេមូលហេតុគឺបែបហ្នឹងឯងពូភាកច្រានឲ្យតែសិស្សហ្នឹងដែលមានចរិតជាកើបហ្នឹងចេះចាប់បដាមចេះខ្លាំងគាត់ចាប់បដាមតាមបញ្ញច្ចាលគ្រូហ្មងចាប់បដាមបញ្ញច្ចាលគ្រូចេះខ្លាំងជាងគ្រូគឺគាត់រកទុកគ្រូក្នុងកែវភ្នែកទេ ចឹងពេលណាមួយអាចផ្លត់សម្រាប់សម្រាប់គ្រូទៀតសង្គមបច្ចុប្បន្នក៏ដូចគ្នាដែរមងបងប្អូនសំបីតែសិស្សបដាលកណ្ដោចសិស្សណាដែលមានខ្សែក្បាត់បដាលជួក្លឹបច្រើនណាបើណេះតែគាត់បដាលមកតដាមបានខ្សែក្បាត់ជួក្នុងក្លឹបច្រើនមិនសូវគ្រប់គ្រូ man ទេឆ្មើងឆ្មៃក៏អឺតកតោមដាក់គ្រូទាំងដែលតាមពិតគាត់ចាប់ដើមមកគឺគាត់ទទួលបានអ្វីដែលផ្លែផ្កាដល់សពថ្ងៃនេះក៏ដោយសារតែគ្រូខាងដើមហ្នឹងឯងប៉ុន្តែគាត់ក៏បាន គិតអត់បានពិចារណាទេអញ្ចឹងហើយធ្វើឲ្យពីមួយពេលទៅមួយពេលធ្វើឲ្យរឿងរាវចិញ្ចរានវាបានធំថយចុះឧទាហរណ៍ដូចសិល្បៈក្បាច់គុណដោយសារតែគ្រូខ្លាច់កូនសិស្សប្របាក់អញ្ចឹងចាប់ដើមបត់ថយក្បាច់តែខ្លួនចេះ10បរិញ្ញាបត្រ9ក្រោយមកគ្រូដែលចេះ9នឹងបរិញ្ញាបត្រ8 8នឹងបរិញ្ញាបត្រ7 7បរិញ្ញាបត្រ6 6បរិញ្ញាបត្រ5យូយូអស់ហ្មងលាយលែងមានអីជាកា អឺខ្ញុំនិយាយនេះគឺនិយាយសម្ដៅទៅលើមនុស្សចរិតកាពើប៉ុន្តែបងប្អូនក៏ត្រូវគិតខ្លួនឯងដែរតើតាពេលនេះបងប្អូនមានចរិតជាសត្វកាពើឬក៏បងប្អូនជាមនុស្សដែលមានចិត្តជាច័កកសិករអញ្ចឹងបងប្អូនសាកគិតស្មៃខ្លួនឯងហើយសួរខ្លួនឯងហើយបើសិនតែយើងមានចរិតជាសត្វកាពើមិនថានេះទេបងប្អូននៅពេលដែលយើងជឿយียมចង់អីមួយចង់ធ្វើអីមួយបងប្អូនត្រូវថ្លឹងថ្លែងតើតារឿងនោះយើងគួរធ្វើអញ្ចឹងអត់ឧទាហរណ៍ដូចខ្ញុំបើសិនជាគេធ្វើរឿងទង្វើណាមួយដាក់ខ្ញុំ ឧទាហរណ៍គេអាយថាមកັບកេងលឺខ្ញុំបន្តិចតួចឬក៏លក់របស់ណាមួយថ្លៃខ្ញុំនឹងសង្កេតមើលតើតើមិនបាន់គាត់លក់អញ្ចឹងហើយបើយើងទៅគិតត្រឡប់ទៅក្រៅតើយើងអាចដោះដូរទុយតាត់លាត់សាយជាមួយនឹងរឿងអីផ្សេងដែលគាត់ធ្លាប់ធ្វើល្អមកជាមួយយើងពីមុនអត់ឧទាហរណ៍គេលក់របស់មួយថ្លៃឲ្យយើងយើងត្រូវគិតតើតើរបស់ហ្នឹងវាពិតជាថ្លៃអញ្ចឹងមែនអត់ឬក៏គុណភាពរបស់វាទទួលយកបានអត់ប៉ះសិនរបស់ហ្នឹងវាថ្លៃប៉ុន្តែគុណភាពវាល្អ ជាងគេឧទាហរណ៍ដូច iPhone យើងទិញបើទិញធម្មតាឧទាហរណ៍ថា iPhone ស៊េរីចាស់កាលមុនខ្ញុំធ្លាប់ទិញបើទិញធម្មតាខ្ញុំទិញតា200ឬក៏180ប៉ុណ្ណេះមានមុតភ័ក្រម្នាក់លក់ឲ្យខ្ញុំ250ខ្ញុំពេលខ្លះអាចថាសុមិនបានគេលក់ថ្លៃហ្មងប៉ុណ្ណេះបើតោះពីប្រើមក3 4 5ឆ្នាំក្រោយអ្នកដែលទិញស៊េរីគ្នាគេទិញ180ប៉ុណ្ណេះខ្ទេចខូចខ្ទេចខ្ទាយអស់លេងប៉ុន្តែរបស់ខ្ញុំដល់ទិញថ្លៃជាងគេបន្តិចមែន បានញុំនៅប្រើបានយូរហើយប្រើជាប្រយោជន៍កាត់ច្រើនទៀតអញ្ចឹងយើងត្រូវចេះត្រងថ្លែងចំណុចនេះបានយើងមិនជាមនុស្សដែលមានចរិតជាកពើអញ្ចឹងយើងព្យាយាមបើសិនយើងជាមនុស្សដែលមានចរិតកពើយើងត្រូវផ្លាស់ប្ដូរហាត់ពត់លត់ដមខ្លួនយើងប្រែប្រួលមកវិញអញ្ចឹងហើយតើបមនុស្សម្នានាំគ្នាសាតោហើយមួយទៀតនៅពេលដែលគេចេះអីគេនឹងបែងចែករំលែកមកយើងវិញគុំនៅពេលដែលគេ តែអីគេអរហ៊ានប្រាប់ព្រោះខ្លាចយើងត្រឡប់ខំគេវិញអញ្ចឹងអានឹងវីដេអូនឹងគឺប៉ុណ្ណឹងបងប្អូនច្រើនបន្តិចប៉ុន្តែសង្ឃឹមតែល្អសម្រាប់បងប្អូនបងប្អូនទាំងនេះចារិបលីជួបគ្នានៅវីដេអូក្រោយ